នេះគឺជាឡាន Pick up Ford Ranger Raptor ឆ្នាំ 2023 ដែលមានតម្លៃ $79,900 នៅស្រុកខ្មែរយើង Pick up រៀងអំណាចដែលបងប្អូនតែងចាត់ទុកថាជាឡានក្នុងក្តីស្រមៃនេះប្រើម៉ាស៊ីនសាំងចំនួនថ្មីចំណុះ 3.0 លីត្រតាបូ2ទំហំ 6 ស៊ីឡាំងមានកម្លាំងខ្លាំងជាងមុនសរុបដល់ទៅ 392 សេសនិងកម្លាំងរមុល 583 Newton meters ដំណើរការដោយប្រអប់លេខ Electronic E-Shifter ដល់វាអូតូថ្មីនិងប៉ុង2កាពីតាដែលអាចសេរីបាន 4 បែបគឺ 2H 4H 4L និង 4A ហើយវាក៏មានប្រព័ន្ធ Anti-Lag System ដែលជួយឲ្យការជាន់យកល្បឿនកាន់តែរលូនបាទនិយាយពីការ design រូបរាងរបស់វាវិញ Ford Ranger Raptor ឆ្នាំ 2023 នេះគឺកាន់តែកាចនិងអំណាចហើយបើជិះតាមផ្លូវប្រកាសជាធ្វើឲ្យគេឯងងាកមើលគ្រប់គ្នាតែម្ដងក្នុងនោះវាមានបំពាក់ប៉ាណាមុខអក្សរ Ford ផុសធំអមដោយចង្កៀងមុខប្រភេទ Matrix LED design ជារាងអក្សរ C យ៉ាងទាក់ទាញនិងមានដៃសណ្ដោងខាងមុខ2ហើយថែមទាំងមានបន្ទះដៃថែបកម្រាស់ 2.3 មីលីម៉ែត្រដើម្បីការពារផ្ទៃផ្នែកខាងក្រោមឡានផងដែរក្រឡេកទៅមើលផ្នែកចំហៀងវិញ Pick up នេះបានបំពាក់យ៉ាងកង់អាលុយមីញ៉ូមបែបស្ពណ៌ទំហំ 17 អ៊ីងហើយប្រើប្រព័ន្ធស្លាបប្រជៀវថ្មីអមដោយបូម Ford 2.5 ចំនួនថ្មីអាចសេរីឡើងចុះបានហើយក៏អាចកំណត់យក normal sport និង baja ខណៈក្រុមឆ្អឹងឡានបានផ្លាស់ប្ដូរថ្មីទាំងស្រុងទៀតផងក្រឡេកទៅមើលផ្នែកខាងក្រោយវិញក៏មិនណយដែរដោយវាបំពាក់ stop LED និងដៃសណ្ដោងខាងក្រោយថ្មី2ខណៈបំពង់សីមារបស់វាអាចសេរីសំឡេងបាន4បែបគឺស្ងាត់ធម្មតាស្ពណ៌និងឧបសគ្គទៀតផងក្រៅពីនោះវាក៏មានប្រព័ន្ធកាមេរ៉ា 360 degree និង sensor មុខក្រោយផងដែរចូលទៅមើលផ្នែកខាងក្នុងវិញវាបានរៀបចំនិង design យ៉ាងប្រណិតតែម្ដងអ្វីបើវាជាឡាន Pick up ក្តីដោយក្នុងនោះរួមមានចង្កូតស្បែក electronic មាន highlight ពណ៌ទឹកក្រូចនិង logo Raptor ហើយអាចកំណត់ប្រព័ន្ធចង្កូត normal comfort និង sport ពូកស្បែកកុងទ័រ digital ទំហំ 12.4 អ៊ីងអេក្រង់កំសាន្ត touch screen ទំហំ 12 អ៊ីងដំណើរការដោយប្រព័ន្ធ Sync 4A អាចភ្ជាប់មុខងារ Apple CarPlay និង Android Auto ដោយមិនចាំបាច់ប្រើខ្សែកន្លែងសាកថ្មទូរស័ព្ទអត់ប្រើខ្សែប្រព័ន្ធសំឡេងមាន speaker 10 គ្រាប់ប្រព័ន្ធហ្វ្រាំងដៃ electronic ថ្មីប្រព័ន្ធគ្រប់គ្រងការបើកបរគ្រប់ស្ថានភាពផ្លូវដែលអាចរើសបាន 7 បែបគឺធម្មតាស្ពណ៌រអិលភក់ខ្សាច់ឧបសគ្គនិងថ្មហើយក៏មានប្រព័ន្ធចាប់ពងមុខនិងពងក្រោយសម្រាប់សម្រួលពេលជាប់ផងព្រមទាំងប្រព័ន្ធគ្រប់គ្រងពងឡាន electronic ចំនួនថ្មីទៀតផងក្រៅពីនោះបាននិយាយពីប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរសំខាន់ៗវិញមានដូចជាប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិបែបអក្សរ P និងអក្សរ T ប្រព័ន្ធជាន់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិក្រោយពេលមានការប៉ះទង្គិចប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលថយក្រោយប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គនិងប្រព័ន្ធជំនួយលើដៃចង្កូតបញ្ជាចេញពីគ្រោះថ្នាក់ជាដើម